ចាំដោយសារតែរឿងនេះជារឿងសំខាន់ហើយនៅក្នុងនោះយើងងាកមកកាន់នៅអ្វីដែលជាការចាប់អារម្មណ៍របស់ប្រជាពលរដ្ឋនៅក្នុង Facebook ចាហើយម្នាក់ទៀតក៏បានសរសេរថាអរគុណសម្តេចសម្រាប់កាដូដ៏ធំមួយនេះមកលើខ្ញុំក៏ដូចជាគ្រួសារខ្ញុំនិងប្រជាជនទូទាំងប្រទេសចាហើយបន្ថែមតទៅទៀតផងដែរនៅក្នុងនោះចាម្នាក់ទៀតបានសរសេរថាថ្នាក់ដឹកនាំពិតជាប្រឈមមុខដ៏ស្រ័យជូនប្រជាពលរដ្ឋហេតុផលនេះហើយជាហេតុផលមួយក្នុងចំណោមហេតុផលរាប់មិនអស់ដែលខ្ញុំនឹងគ្រួសារខ្ញុំ តែងតែគ្រប់តរលើលពូនិងគណៈបកប្រជាជនកម្ពុជាចាលើកចឹងទៀតចាម្នាក់ទៀតបានសេថាកាដូ 7 ចាសសម្រាប់ម៉ូតូដែលស្ថិតនៅក្នុងកម្លាំងក្រោមរំដោះប្រជាពលរដ្ឋកម្ពុជាចេញពីរបបប្រល័យពូជសាសន៍ចា៎បាទទូរិជនជាទីមេត្រីតេតិនទៅនឹងអ្វីដែលជាការកឹកគូការយល់ដឹងសុខទុក្ខពីសំណាក់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាយើងគឺសម្តេចព្រះមហាសេនាបតីតេជោនសែនអំពីរឿងការធ្វើបានបើកបរម៉ូតូនេះគឺសំខាន់បំផុតគឺនៅពេលដែលមានការយកចិត្តទុកដាក់ពីថ្នាក់ដឹកនាំយើងហើយគឺក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរគ្រប់រូបដើម្បីតបស្នងទៅដល់ថ្នាក់ដឹកនាំយើងវិញយ
nắng đầm bấy ở dưới chỉ vứt khuôn dương phật to thì bà đầm bấy luôn dương phật to à nắng cứ chia chấm bách đại dương song côn cái đôi chia thứ ao thế nào đang nằm dương sờ bài chân được pe đại dương che cho bắp chả đá cho được pe đại dương mình biên cứu sạ chả đá cho hay dương châu rùm cắt bật thoi cứu sạ chả đá cho hỏi ban được nông chăn nam pi pòn đập vào mũi đi tụ bấy chỉ dương mình biên màn bạc bó dương thời tài hiến cho bắp chả đá cho che hay dương chia sai dương dương khnết nơi pe đại bạc bó ban đi cứ chia với đại chia cà tọp nón từ đó thế nào đang nằm vào dương bà chà.
Please announce to people to plant the trees and take care of the trees for the whole country, for the green country. បាទតំនិជនយើងបន្តទៅហតឡាញវិជាពរដ្ឋដែលមានការប្រួយបារម្ភគិតគូអំពីរឿងត្រីវិញបាទដោយវិជាពរដ្ឋនៅក្នុងហតឡាញទី10គុតខ្សែ ឬក៏អាចមកពីរົດភ្លើងនឹងមានទូច្រើនពេកលោកសុភ័ក្របាទពួកយើងឃើញថាកន្លែងហ្នឹងគឺកន្លែងស្ថានីយ៍រົດភ្លើងហើយបាទនៅពេលដែលមកដល់កន្លែងខាងក្បែរក្រានពីរហ្នឹងគឺយើងឃើញថាកន្លែងហ្នឹងស្ថានីយ៍រົດភ្លើងអាចរົດជនរົດភ្លើងហ្នឹងវែងអញ្ចឹងទៅដល់ក្បាលទៅដល់កន្លែងស្ថានីយ៍ហ្នឹងមុនវិញទៅស្ទះអាចទៅស្ទះឬក៏បច្ចេកទេសយ៉ាងម៉េចបែរបាទអញ្ចឹងមានវិជាពរដ្ឋយើងចាំមើលឬក៏ខាងមន្ត
ចាបាទមួយនាទីកន្លះបាទ90នាទីចាបន្តដល់ពេលឈប់ទៅ10ដល់ទៅ20នាទីគ្នាដឹងបកទៅណាដែរចាអរគុណម្ចាស់ហតឡាញចាដល់បានផ្ញើមកកម្មវិធីរបស់យើងខ្ញុំចាបាទទូនីជនបើនិយាយអំពីរឿងចរាចរណ៍វិញក៏មានហតឡាញបងប្អូនវិជាពលរដ្ឋយើងផ្ញើមកនៅហតឡាញទី10គុត74បាទ10គុត74ហ្នឹងគឺវិជាពលរដ្ឋក៏មានការ បារម្ភអំពីសវត្ថិភាពកុមារកញ្ញាធនាដោយសារតែវិជាប្រវត្តិយើងក៏ឃើញថាសវត្ថិភាពកុមារដែលជាសិស្សសាលាឯកជនមួយចំនួនដែលពួកគាត់ជិះរថយន្តរបស់សាលាណាបាទសាលាមានដឹករថយន្តដែលបងខែអញ្ចឹងទៅបាទសម្រាប់សាលានីមួយៗខ្លះឯកជនហ្នឹងគឺមានសាលាមានរថយន្តជូនទៅផ្ទះអញ្ចឹងទៅបាទអញ្ចឹងវិជាប្រវត្តិយើងក៏មានការចាប់អារម្មណ៍ថាសាលារៀនខ្លះហ្នឹងគឺថែកង់ឡានសាលាខ្លះហ្នឹងបើកបរ លឿនលឿនបាទហើយវ៉ាជើងយានយន្តដតៃដោយមិនគិតថាកុមារតូចតូចកំពុងតែជិះនៅក្នុងរថយន្តនោះឡើយបាទពេលខ្លះហ្នឹងគឺមានការកកស្ទះចរាចរណ៍កើតឡើងពួកគាត់បើកបញ្ច្រាស់ទិសចរាចរណ៍ហ្នឹងក៏មានដែរហើយជាបរិយាកាសបញ្ជាក់ថាយកមកឆ្នះដៃតែម្ដងមិនគិតអំពីសុវត្ថិភាពរបស់កុមារតូចតូចនោះសោះឡើយបាទអញ្ចឹងនេះជាការជំរាបជូន ព័ត៌មាននេះសំខាន់ទៅដល់នាយកសាលាផងដែរដើម្បីសុវត្ថិភាពកុមារដែលនៅក្នុងរថយន្តនោះគឺអាចមានការអប់រំទៅដល់កងឡានបាទខ្លួនឯងផងថាកុំឲ្យបើកលឿនលឿនឬក៏ត្រូវតែគ្រូច្បាប់ចរាចរណ៍ផងព្រោះប្រយុទ្ធបារម្ភកុមារតូចតូចបាទក្មេងៗក្នុងនោះតាមមានគ្រោះថ្នាក់អីអាចរងគ្រោះខ្លាំងបាទ អរគុណចាបន្តទៅហតឡាញមួយទៀតក៏និយាយអំពីរឿងនៃការអនុវត្តឬក៏ការគោរពនៅច្បាប់ចរាចរណ៍នេះផងដែរដោយក្នុងនោះគឺរូបភាពចំនួន ពីសัญลักษณ์គឺហតឡាញលេខ1024ដែលប្រិមិត្តរបស់យើងបានថតបានហើយរូបភាពមួយនេះខ្ញុំក៏បានបង្ហាក់ក៏ត្រូវខ្ញុំក៏បានឃើញថារូបភាពហ្នឹងគឺត្រូវបានគេបង្ហោះនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook ផងដែរ1024ចំទោ1024នៅក្នុងហតឡាញ1124ហ្នឹងគឺជាមន្ត្រីកងរាជអាវុធហត្ថបាទយើងតាមមើលឯកសារថាចា1124ខាងក្រមការងារចាសូមរូបភាពចាសូមរូបភាពសំណួរចានេះដាក់ប៉ូលីសចឹងតែម្ដង ចាហើយដល់ពេលអញ្ចឹងទៅគាត់ជិះម៉ូតូបងគាត់អត់មានកញ្ចក់ពីក្រោយនេះដែលយើងគិតថាសាមញ្ញសាមញ្ញសំខាន់ណាហើយគាត់មានមួកការពារប៉ុន្តែមួកការពារគាត់អត់ពាក់ទេមួកការពារសុវត្ថិភាពចាលោកមួកការពារសសនឹងចាទស្សនិកជនហើយបើសិនលបឿននេះទៅទៀតយើងអត់អាចសន្និដ្ឋានបានថាយ៉ាងម៉េចណាលោកស្វែកតែបើសិនជាមើលទៅតាមអវ័យដែលកម្រិតនៃភាពមិនច្បាស់នៃរូបភាពបើប្រៀបធៀបជាមួយនឹងខ្សែភ្លើងដែលនៅពីលើនេះខ្ញុំជឿជាក់
ដែលគាត់ចង់ឲ្យមានការអភិវឌ្ឍន៍ដែរបាទដើម្បីទទួលនឹងផ្ទាល់នឹងគឺជាចំណុចដែលយើងក្រាន់បើដែរចាអញ្ចឹងប្រិមិត្តបានសួរជាសំណួរសួរថាសួស្តីបងទាំងពីរបើសិនជាបងជាបើសិនបងជាអ្នកអនុវត្តច្បាប់មិនគោរពចាប់ផងតើមានវិធានការអ្វីអត់ មានវិធានការអីអត់សំណួរបស់គាត់សួររបៀបជាភាសានិយាយអញ្ចឹងណាចាបាទតាមកំណត់គួរតែផាក់គាត់ឲ្យខ្លាំងហើយយកទៅអប់រំឡើងវិញចាស្នើសុំឲ្យកម្មវិធីរបស់យើងខ្ញុំជួយផ្សាយផងអញ្ចឹងជារឿងមួយគួរឲ្យចាប់អារម្មណ៍ដែរព្រោះដោយសារតែមន្ត្រីដែលចង់និយាយថាមន្ត្រីរាជការហ្នឹងគឺត្រូវតែអនុវត្តឲ្យបានមុនគេដើម្បីជាគំរូរៀនចាបាទបាទព្រោះក្នុងនាមជាអ្នកអនុវត្តច្បាប់ហើយពាក់ឯកសណ្ឋានហើយមានដាក់ស្លាកថាប៉ូលីសទ
ហើយបាទឥឡូវយើងបន្តទៅរឿងចរាចរណ៍មួយទៀតដែរដែលនៅក្នុងហតឡាញទី 11 បាទ 11 ហ្នឹងគឺប្រជាពលរដ្ឋយើងគាត់ថាតាប៉លីសមួយម៉ាត់ហ្នឹងវាប៉ះពាល់ទៅដល់មន្ត្រីនគរបាលផ្សេងៗទៀតអញ្ចឹងសូមចូលរួមទាំងអស់គ្នាកុំឲ្យប្រជាពលរដ្ឋយើងគាត់ថតប្រហោះ Facebook បែបនេះបាទចា៎បាទឥឡូវយើងបន្តទៅរឿងចរាចរណ៍មួយទៀតដែរដែលនៅក្នុងហតឡាញទី 11 បាទ 11 ហ្នឹងគឺប្រជាពលរដ្ឋយើងគាត់ផ្ដល់ព
ពីជាពលរដ្ឋម្នាក់ដែលត្រូវឡានហ្នឹងក៏គៀដែរធ្លាប់មានឡានគៀដែរគៀប្រពន្ធហើយនឹងគាត់ឲ្យរងរបួសធ្ងន់ទៀតផងដល់សួរទៅគាត់ថាសំណាងដែរតែមិនបានកិនស្លាប់អញ្ចឹងពីជាពលរដ្ឋយើងគាត់បារម្ភអំពីសុវត្ថិភាពចរាចរណ៍លើផ្លូវហ្នឹងគឺពីជាពលរដ្ឋយើងបានថតវីដេអូនេះមកដើម្បីឲ្យខាងម្ចាស់ក្រុមហ៊ុនឬក៏អ្នកដែលបើកបររថយន្តហ្នឹងគឺថាសូមឲ្យគ្រប់ច្បាប់ចរាចរណ៍ឲ្យកុំបើកលឿនល
បើសិនគិតថារថយន្តដឹកដីធំហ្នឹងដែលបើសិនជាបើកយឺត រូបភាពដែលយើងឃើញត្រូវអាចធំជាងនឹងបន្តិចណាបើយើងគិតបច្ចេកទេសនៃការកាន់កាមេរ៉ាអានេះដែលគាត់ប្រឹងជន់ហើយលឿនដែរតំរាំបានតថាសំទោសថតតាមតនរូបភាពរថយន្តដែលរថយន្តដែលបើកលឿននោះចាអញ្ចឹងទាំងអស់នេះហើយចាគ្រូស្នាចរាចរដែលអាចកាត់ឡើងដោយជីយថាហេតុណាមួយនោះគឺអាចកាត់មានឡើងគ្រប់ពេលវេលាហើយជាពិសេសប្រភេទរថយន្តធំធំអញ្ចឹងគឺ គាត់អត់សូវអីហ្មងហ្នឹងມັນចឹងលោកសុភ័ក្របើសិនឧបមាចាឧបមាថាគាត់បុកគេឬក៏មានបញ្ហាគ្រោះថ្នាក់ចរាចរណ៍ណាមួយអត់សូវអីទេព្រោះគាត់នៅធំហើយគាត់ខ្ពស់ទៀតចាប៉ុន្តែសំខាន់គឺថាតកង់ឡានដាក់មេប្រូចលឿនចាគាត់រត់បានលឿនល្អហើយបើមិនចឹងទេអ្នកខ្លះចឹងទៅក៏ត្រូវបានគេចាប់បានអីចឹងទៅហើយប៉ុន្តែបើសិនដល់ក្នុងករណីខ្លះទៀតបើសិនឧបមាប្រជាជនចាប់បានអី គេហៅថាតឡាការជិះជន់ណោះចាខ្វាយយកតែម្ដងចាហើយយើងលឺនៅបញ្ហាមួយចំនួនដូចជាថ្ងៃម្សិលមិញឯលោកសុភ័ក្រព័ត៌មានដែលបានលើកឡើងអំពីបញ្ហានៃគ្រោះថ្នាក់ចរាចរណ៍ដែលបង្កដោយប្រភេទរថយន្តធំធំហ្នឹងដែរបុកទៅដល់ស្ត្រីម្នាក់រួមជាមួយនឹងកូនផងដែរដែលជិះឆ្លងផ្លូវហើយរហូតទៅដល់បែកក្បាលធ្លីខួរធ្លីអីស្លាប់ទៅទៀតចាអញ្ចឹងរឿងទាំងអស់នេះយើងស្ដាប់ទៅអំណោយអាធមណាទស្សនិកជន ចូលរួមទាំងអស់គ្នាគោរពនៅច្បាប់ចរាចរណ៍ដើម្បីកាត់បន្ថយនៅបញ្ហាគ្រោះថ្នាក់ចរាចរណ៍កុំបើកបរលឿនពេកចា៎នឹងខ្ញុំសូមបន្តទៅ hotline លេខ 1120 ចា៎លេខ 1120 នេះគឺប្រិមិត្តរបស់យើងលោកបានលើកឡើងអំពីសម្ដាប់ធ្នាប់វិញម្ដងនៅក្នុងសម្ដាប់ធ្នាប់នេះប្រិមិត្តបានលើកឡើងថាអំពីបញ្ហាដែលកើតឡើងជាយូរណាស់មកហើយលោកសុភ័ក្រនៅក្នុងនោះគឺបញ្ហាតាំងពីសម្លេងហើយជាពិសេសគឺបានន័យថាកន្លែងហ្នឹងជាទីតាំងមួយដែលប្រជាពលរដ្ឋឬក៏អាជីវករមួយចំនួនក៏យកទៅលក់បន្លែ បានដល់ពេលលក់បន្លែអញ្ចឹងទៅមានបន្លែខ្លះក៏រលួយឬក៏ស្អុយអញ្ចឹងទៅគាត់បោះចោលនៅនឹងតែម្ដងចាហើយអត់ដែលសម្អាតអត់ដែលអីទេនេះបើយើងទៅតាម hotline របស់ប្រិមិត្តរបស់យើងគាត់និយាយថាពេលដំបូងហ្នឹងយើងអត់ដែលប្តឹងឬក៏អត់ដែល ត្អូញត្អែរអីពីបញ្ហាអស់ហ្នឹងទេប៉ុន្តែឥឡូវហ្នឹងគឺថាទ្រាំលែងបានហើយហើយស្នើសុំឲ្យ CNC របស់យើងជួយផ្សាយផងចានៅក្នុងនោះគឺរូបភាពដូចដែលបង្ហាញអញ្ចឹងចាខាងប្រិមិត្តរបស់យើងលោកបានបញ្ជាក់ទីតាំងខាងក្រុមការងារដូចជាអត់បានព្រីនមកទេប្រិមិត្តបានបញ្ជាក់ទីតាំងថាទីតាំងហ្នឹងនៅកន្លែងណាចាមានមកសន្លឹកទៀតចាព្រោះទីតាំងហ្នឹងនៅក្នុងរាជធានីភ្នំពេញទេចានៅក្នុងរាជធានីភ្នំពេញដែលមានបញ្ហាបែបនេះ គឺបញ្ហានៃការលក់ដូរដែលចាស់នេះនៅក្នុងផ្លូវនៅតាមផ្លូវលេខ 364 សង្កាត់ទួលស្វាយព្រៃ 2 សង្កាត់ទួលស្វាយព្រៃ 2 រាជធានីភ្នំពេញចាបើនិយាយពីសង្កាត់ទួលស្វាយព្រៃ 2 នៅតិចនៅជិតម្ដុំផ្សារដើមកយតើលោកសុភ័ក្របាទពួកនៅបាទនៅម្ដុំនឹងហើយចាអញ្ចឹងក៏ជារឿងមួយដែលប្រិមិត្តរបស់យើងលោកបានលើកឡើងថារូបភាពនេះគឺថត វេលាម៉ោង 3 ដល់ម៉ោង 6:30 PM ចាគាត់ say PM ឬក៏ AM ហ្នឹងខ្ញុំអត់ច្បាស់ហើយអាចថារូបភាពនេះល្ងាចដែរណាចាបីទៅដល់6:30 PM ហើយក្នុងនោះគាត់និយាយថាចាគាត់ភាសាសរសើរជាភាសាអង់គ្លេសរបស់គាត់បានស្អីថា at first I thought they just sell for a short period of time but now it has been years already ដបងប្រជាពលរដ្ឋដែលរស់នៅទីតាំងហ្នឹងគិតថាគេលក់តែម្លែតទេប៉ុន្តែដល់ពេលមានណាមិនមែនម្លែតទេឥឡូវហ្នឹងរាប់ឆ្នាំហើយចាបញ្ហាអញ្ចឹងគាត់និយាយថា it is annoying it always make noise មានសម្លេងរំខានមានសម្រាមមានអីចឹងទៅហើយជាពិសេសគឺពិបាកចូលផ្ទះពិបាកអីចឹងចានេះខ្ញុំអត់ដឹងថាយ៉ាងម៉េចទេសម្រាប់រឿងដែលកើតឡើងជាយូរឆ្នាំមកហើយតើតើនៅក្នុងនោះអាចនឹងមានដំណោះស្រាយណាមួយដែរឬទេសម្រាប់ប្រជាពលរដ្ឋដែលលោករស់នៅតាមផ្លូវលេខ364នៃសង្កាត់ទួលស្វាយព្រៃ 2ចា
បាទឥឡូវយើងបន្តទៅព័ត៌មានដែលជាហតឡាញបងប្អូនប្រជាពលរដ្ឋយើងបន្តទៀតដែលនិយាយអំពីរឿងសំឡេងរំខាននឹងដែលកើតចេញអំពីលបែងវិញអញ្ចឹងណាបាទនៅហតឡាញទី10គត់ 50 CNC យើងជួយផ្សាយដើម្បីឲ្យបានជ្រាបទៅដល់នគរបាលបឹងកេងកងពីបាទឲ្យបានដឹងផងបាទដើម្បីឲ្យដឹងផងពីព្រោះពួកគេលេងល្បែងនេះរាល់ថ្ងៃបាទមានរូបភាពផងបាទគាត់ថាមានការលេងល្បែងរាល់ថ្ងៃហើយមិនឃើញមានការបង្ក្រាបឡើយជាប្រវត្តយើងក៏បានបញ្ជាក់ឡើងអំពីបញ្ហាភូមិឃុំមានសម្បត្តិភាពផងដែរហើយជាប្រវត្តក៏បានបញ្ជាក់ថាជាពិសេសនៅថ្ងៃត្រង់គឺលោឡាខ្លាំងណាស់បាទអញ្ចឹងសំឡេងរំខាន ដែលកើតចេញពីការលេងលបែងដែរបាទលេងលបែងហើយនៅក្នុងទឹកដីបឹងកេងកងពីរបស់ជាពលរដ្ឋយើងក៏បានបញ្ជាក់ថាសូមឲ្យខាងនគរបាលបឹងកេងកងពីរបានដឹងអំពីរឿងនេះផងបាទមានជាពលរដ្ឋដាក់ពេញផ្លូវមិញសូមបញ្ចេញលេខផ្លូវតិចបាទលេខផ្លូវមិញ បន្តទៅហតឡាញមួយទៀតទស្សនជនលេខ11 25នៅក្នុងហតឡាញលេខ11 25នេះប្រិមរបស់យើងបានថតនៅរូបភាពផ្សារស្ទឹងមានជ័យចាស់ការចោទប្រកាន់តាមរយៈហតឡាញលេខ11 25នេះបានលើកឡើងថាផ្សារស្ទឹងមានជ័យចាស់ធ្វើរបងរំលោភលើចិញ្ចើមផ្លូវសាធារណៈហើយយកទ្រូងផ្លូវធ្វើជាកន្លែងចំណតផ្ញើកង់ម៉ូតូ នេះជាទីតាំងផ្សាររបស់រដ្ឋចាធ្វើឲ្យប៉ះពាល់សន្តិភាពធ្នាប់ចរាចរណ៍សាធារណៈនៅក្នុងនោះសំណួររបស់ប្រជាពលរដ្ឋបានស្នើសុំថាតើអាជ្ញាធរអាចរៀបចំសន្តិភាពធ្នាប់បានដែរទេហើយតើតានេះគឺជាចង់និយាយថាដំណោះស្រាយអាចធ្វើបានដែរទេចាមើលរូបភាពចាទីតាំងបើយើងប្រៀបធៀបជាមួយនឹងជួរផ្ទះនេះរបងហ្នឹងជាប់អញ្ចឹងចាយើងចង់មកដឹងថាយ៉ាងម៉េចទេប៉ុន្តែនៅក្នុងនេះគឺជាហតឡាញរបស់ប្រិមិត្ត ព័ត៌មានពីម្ខាងតែម្ខាងសិនទេប៉ុន្តែដែលយើងឃើញនៅនឹងផ្នែកតាមរយៈរូបភាពនេះក៏មានដែរនៅការចតម៉ូតូលើផ្លូវសាធារណៈមែនចានេះចាការចតម៉ូតូនេះគឺដូចជាផ្លូវសាធារណៈហើយមិនមែនជាអីទេចាអញ្ចឹងក៏ជាបញ្ហាដែរពាក់ព័ន្ធទៅនឹងសណ្ដាប់ធ្នាប់សូមបញ្ជាក់ទីតាំងគឺនៅផ្សារស្ទឹងមានជ័យចាស់ចា បាទឥឡូវយើងបន្តទៅអំពីការព្រួយបារម្ភរបស់មេដាបៃតានិយាយអំពីរឿងហ្គេមដែលធ្វើឲ្យក្មេងៗសិស្សសាលាហ្នឹងមិនចូលរៀនហើយពុកម្ដាយមានការព្រួយបារម្ភដែលជាប្រវត្តយើងបានបញ្ជាក់ថានៅហតឡាញទី10គត់ នៅសង្កាត់បាទគាត់បញ្ជាក់ហើយថានៅសង្កាត់ផ្សារដេប៉ូផ្លូវលេខ138បាទផ្លូវ138សង្កាត់ផ្សារដេប៉ូប្រជាពលរដ្ឋថាសម្បូរហ្គេមណាស់ធ្វើឲ្យក្មេងៗមិនចូលរៀនទេទាំងកូនគេទាំងកូនខ្ញុំព្រឹកឡើងមិនតាន់ហ្នឹងគឺទៀនលុយទៅលេងហ្គេមហើយមិនទៅរៀនទេបាទសំខាន់នៅចិត្តសង្កាត់តែម្ដងហ្គេមហ្នឹងគឺគ្មានសមត្ថកិច្ចណាមើលទេហើយឲ្យប្រជាពលរដ្ឋគាត់ថាផាយជាបងខែផងមើលទៅបាទអញ្ចឹងប្រជាព
ផ្លូវ138គឺតាក់ទិនតំពីរឿងហ្គេមដែលជាបរិវត្តមានការប្រយុទ្ធប្រដំថាកូនគេកូនគាត់ហ្នឹងគឺអត់មានចូលរៀនទេបាទតែលឹមឡើងហ្នឹងគឺទីលុយយកទៅអត់ទៅសាលាទេទៅលេងហ្គេមហ្នឹងតែម្ដងហើយថាកន្លែងហ្គេមហ្នឹងក៏នៅក្បែរសង្កាត់ទៀតផងបាទ ផ្សារដេប៉ូហ្នឹងលោកសាចានៅរាជធានីភ្នំពេញរបស់យើងចាសង្កាត់ផ្សារដេប៉ូផ្លូវលេខ138ចាឃើញមែនណាលោកសុភ័ក្រពេលដែលក្មេងៗទៅលេងហ្គេមហ្នឹងគឺគាត់ដូចជួដៃគាត់ហ្នឹងហើយឥឡូវហ្នឹងទៅជារូបភាពមួយយ៉ារូបភាពដែលធ្លាប់ឃើញយ៉ានៅពេលបច្ចុប្បន្ននេះគឺកន្លែងអ៊ីនធឺណិតចាកន្លែងអ៊ីនធឺណិតដែលប្រើប្រាស់ រូបភាពជាការផ្ដល់នៅសេវាអ៊ីនធឺណិតប្រើប្រាស់ប៉ុន្តែមានហ្គេមនៅក្នុងហ្នឹងព្រោះថាភាគច្រើននៅពេលដែលអ្នកខ្ញុំឃើញអ្នកដែលទៅប្រើប្រាស់អ៊ីនធឺណិតហ្នឹងគឺសិតតែក្មេងៗចាសិតតែសិស្សវិទ្យាល័យសិស្សអនុវិទ្យាល័យដែលទៅប្រើប្រាស់នោះហើយដែលឃើញហ្នឹងគឺថាពេលខ្លះចង់ដាច់បាយដាច់ទឹកឯងចាពុកម្ដាយរអីទៅដល់ពេលខ្លះប្រាប់ថាទៅរៀនរត់ចេញពីរៀនរត់ទៅរៀនគួររៀនអីចឹងទៅចាជាបញ្ហាចា បន្តទៅហតឡាញមួយទៀតទស្សនិកជនលេខ1046គឺជាក្តីកង្វល់របស់កសិករយើងវិញម្ដងលេខ1046នេះប្រិមិត្តរបស់យើងបានបញ្ជាក់ឈ្មោះតែម្ដងគាត់ថាគាត់ឈ្មោះបឿនហើយគាត់មកពីភូមិក្រែងតាយង
จ้ะนึกจ้ะบ่อามตามอังกฤษได้គាត់សរសេរភាសាបរទេសដែលគាត់សរសេរក្រែងតាយ៉ងអញ្ចឹងនៅក្នុងខុំខុំពីមចោអញ្ចឹងនៅពីមចោពីមចោហ្នឹងលោកសុភ័ក្រនៅខេត្តព្រៃវែងចានៅក្រែងតាយ៉ងណានៅក្រែងតាយ៉ងនៅកន្លែងណាផ្សេងណានេះក្រែងតាយ៉ងចា Many people in the village are on difficult situation of very hard of គាត់និយាយថាពិបាករកអ្នកទិញស្រូវបាទបាននេះថាកសិករធ្វើស្រែចម្ការធ្វើស្រូវបានអីបានផលបានអីចឹងទៅរកអ្នកទិញអត់មានហើយនៅក្នុងនោះគាត់និយាយថាឥឡូវហ្នឹងគឺមានអ្នកទិញតែម្នាក់ទេហើយតម្លៃដែលលក់បានហ្នឹងគឺលក់បានថោកទៅទៀតម៉ាគីឡូក្រាមគឺក្នុងតម្លៃ760រៀល ស្នើសុំឲ្យCNC ជួយផ្សាយផងចាបញ្ហានេះជាបញ្ហាមួយដែលយើងធ្លាប់ឃើញប្រជាពលរដ្ឋរបស់យើងជាពិសេសគឺកសិករលោកបានផ្ញើមកកាន់កម្មវិធីរបស់យើងខ្ញុំតាំងពីរឿងដំណាំកសិកម្មមួយចំនួនស្រូវហ្នឹងគឺថាធ្វើបានហើយធ្វើអីចឹងទៅហើយគឺអត់មានទីផ្សារទៅទៀតចាហើយបន្ថែមលើនោះទៅទៀតគឺបញ្ហាមួយចំនួនទៀតដូចជាការចិញ្ចឹមជ្រូកក៏ជាកសិករដែរមិនចឹងលោកសុភ័ក្រយើងចាំ hotline ដែលប្រិមិត្តរបស់យើងលោកសុភ័ក្រមកដែរនោះថាជ្រូករស់ហ្នឹងលក់ក្នុងតម្លៃហ្នឹងបានទាបមែនតើហើយតម្លៃភាគច្រើនគឺពឹងទៅលើឈ្មួញកណ្ដាលតែទៀតចាចង់ដឹងថាតើប្រិមិត្តដែលកំពុងតែទស្សនាកម្មវិធីសភាអ៊ីនធឺណិតនៅក្នុងថ្ងៃនេះវេលាម៉ោងនេះលោកអ្នកណាខ្លះដែលធ្លាប់ជួបទៅនឹងបញ្ហានេះនឹងខ្ញុំសូមឲ្យចូលរួមជាមួយនឹងលេខ hotline នៃកម្មវិធីសភាអ៊ីនធឺណិតរបស់យើងខ្ញុំផងគឺលេខ0983 យើងចង់ដឹងថាតើបញ្ហាអ្វីខ្លះដែលលោកអ្នកកំពុងតែជួបប្រទះពាក់ព័ន្ធទៅនឹងបញ្ហាកសិផលឬក៏ទិន្នផលដែលទទួលបានពីដំណាំកសិកម្មរបស់លោកអ្នកព្រោះថាដូចក្នុងករណីនេះអញ្ចឹងគឺជាបញ្ហាអាចប្រិមិត្តឆ្នាំនេះប្រឈមច្រើនណាស់ណាលោកសុភ័ក្រឆ្នាំមុនសំទោស 2015 ឆ្នាំមុនប្រឈមតាំងពីធ្វើស្រូវធ្វើស្រែហ្នឹងខ្វះទឹកខ្វះអីហើយទឹកតិចជាងមុន ហើយបន្ថែមលើនោះទៅទៀតដល់ពេលបើសិនថាធ្វើហើយចេញមកហើយទៀតលក់រកអ្នកទិញអត់បានចឹងទៀតក៏ជារឿងមួយជាបញ្ហាមួយដ៏កង្វល់ដែលជាកង្វល់ធំមែនតើចាបាទឥឡូវយើងបន្តទៅរឿងព័ត៌មានដែលហតឡាញជាប្រវត្តិយើងបានផ្ញើមកនៅ10គុត 92បាទដល់គុត92ហ្នឹងគឺជាប្រវត្តិយើងចង់ជម្រាបជូនទៅខាងអភិបាលខណ្ឌរិស័យកែវបាទខណ្ឌរិស័យកែវអំពីករណីគ្រឿងញៀនហើយនឹងក្នុងនោះគឺជាប្រវត្តិយើងថានៅក្រុងទី 5 ភូមិកច្រាំងចម្រេះ2បាទសង្កាត់ច្រាំងចម្រេះ2នៅខណ្ឌរិស័យកែវយើងនេះបាទនៅក្រុងទី 5 ភូមិកបាទមានការចែកចាយគ្រឿងញៀនបាទអញ្ចឹងសូមឲ្យខាងសមត្ថកិច្ចនៅក្នុងទឹកដីខណ្ឌរិស័យកែវបាទជាពិសេសគឺ អភិបាលខណ្ឌរិស័យកែវនឹងគឺបានជ្រាបផងដែលនេះគឺជាការជូនដំណឹងពីបងប្អូនប្រជាពលរដ្ឋយើងថាមានករណីគ្រឿងញៀននៅក្រុមទី 5 ភូមិកច្រាំងចម្រេះ2ខណ្ឌរិស័យកែវបានចាអរគុណទស្សនិកជនសម្រាប់លេខ hotline នៃកម្មវិធីសភាអ៊ីនធឺណិតរបស់យើងខ្ញុំគឺមានលេខ 092 83 770 092 83 យើងខ្ញុំសូមអរគុណចំពោះការចូលរួមរបស់លោកអ្នកជាមួយនឹងការក្នុងការផ្តល់ព័ត៌មានមកកាន់យើងខ្ញុំហើយនៅក្នុងនោះលោកអ្នកនៅតែអាច ផ្ញើមកបានជាបន្តទៀតចាយើងខ្ញុំសូមពេលសម្រាប់បន្តិចសិនចានៅក្នុងវគ្គក្រោយនេះនឹងមានព័ត៌មានបន្ថែមទៀតដើម្បីជម្រាបជូនទស្សនិកជននៅក្នុងនោះថ្ងៃនេះលោកសុភ័ក្រលោករុនវីរ៉ូក្រុមការងាររបស់យើងចាគាត់បានបកប្រែចេញដកស្រង់ចេញពីប្រភព ASTV របស់ប្រទេសថៃបាននិយាយអំពីរឿងពលករបស់ខ្មែរយើងទៀតហើយពលករដែលចំណាក់ស្រុកខុសច្បាប់មានទៀតហើយចាចង់ដឹងលម្អិតសូមរងចាំទស្សនានៅក្នុងវគ្គក្រោយហើយមានករណីនៃការកលាប់ឡានទៀតគ្រោះថ្នាក់ចរាចរណ៍នៃ ពលករខ្មែរយើងមួយចំនួនទៀតចាមានការផ្សាយនេះនៅក្នុងវគ្គក្រោយសូមពេលសម្រាប់បន្តិចសិនចា